តុលាការសម្រេចឃុំខ្លួនអុកញ៉ាជួបច័ន្ទពាក់ព័ន្ធចេញសាច់ស្អុយជាង១លានដុល្លារចៅក្រមស៊ើបសួរនៃសាលាដំបូងរាជធានីភ្នំពេញនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2007បានសម្រេចឃុំខ្លួនលោកអុកញ៉ាជួបច័ន្ទដាក់ពន្ធនាគារជាបណ្ដោះអាសន្នពាក់ព័ន្ធការចេញសាច់ស្អុយលើទំព័រទឹកប្រាក់ជាង1.5លានដុល្លារដែលបានប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីឆ្នាំ2015នគរបាលប្រមត្តនបានឲ្យដឹងថា ឈ្មោះជួបច័ន្ទភេទប្រុសអាយុ43ឆ្នាំមុខរបរជាពាណិជ្ជករស្នាក់នៅផ្ទះលេខ50ពីរផ្លូវ១២៣សង្កាត់ទួលទំពូង១ខណ្ឌចំការមនរាជធានីភ្នំពេញត្រូវបានតំណាងអាយកាចោតប្រកាន់ពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានប្រព្រឹត្តនៅក្រុមហ៊ុនកឹមហាប់ All Asia Wins, Dying Chain, the people on the mind.